រយមត់ជាទីមេត្រីក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន508អ្នកថែមទៀតខណៈអ្នកជំងឺចំនួន127អ្នកបានជាសះស្បើយក្រសួងសុខាភិបាលនៅថ្ងៃទី27ខែមេសាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន508អ្នកថែមទៀត គណៈអ្នកជំន្ងើចំនួន127អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ។សេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានបានបញ្ជាក់ថាអ្នកឆ្លងតាំង508អ្នកសុទ្ធសឹងតែជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈដែលរូមមានរាជធានីភ្នំពេញ248អ្នកខេត្តកំពង់ស្ពឺមុ្នាក់ប្រៃវែងមុ្នាក់តាកែវ2អ្នកបន្ទាយមានជ័យ73អ្នក កណ្ដាល135នាក់និងព្រះសិស្សអនុ47នាក់សម្រាប់អ្នកជាសាស្ត្រស្បៃតែ127នាក់វិញក្នុងនោះមានម្នាក់ជាអ្នកដំណើរមកពីក្រៅប្រទេសក្នុងចំនួន126នាក់ទៀតជាអ្នកឆ្លងក្នុងសហគមន៍នៃប្រតិការ20កុម្ភៈដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមានពីលើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើចតាលិខិត14ថ្ងៃដើម្បីតាមដានសុខភាព សូមជម្រាបថាគិតត្រឹមថ្ងៃ27ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន1163អ្នកក្នុងនោះករណីសហគមន៍20កុម្ភៈចំនួន1513អ្នកអ្នកជាសាស្ត្របីចំនួន3704អ្នកកំពុងសម្រាកព្យាបាលចំនួន7270អ្នកអ្នកស្លាប់កើនដល់82អ្នកនិងអ្នកជំងឺស្លាប់ ដោយសារជំងឺផ្សេងអមឡងពេលជាបានកូវីដ -19 គឺចំនួន7នាក់ចាថ្ងៃនេះកម្ពុជាបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីគឺចំនួន508នាក់ចំណែកឯអ្នកជាសះស្បើយ127នាក់តន្តិនៃនេះនៅតែចរន្តគូឲ្យកត់សម្គាល់សូមបងប្អូននៅតែបន្តការប្រុងប្រយ័ត្នទាំងអស់គ្នា កត់មកដល់ថ្ងៃនេះអ្នកឆ្លងគឺជាង10000អ្នកហើយហើយអ្នកស្លាប់ក៏ឡើងដល់82អ្នកផងដែរចា៎ហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា